channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសិល្បៈកំសាន្តបេនីយ៉ាងដែលចាត់តម្លាយមុខមាត់ថ្មីក្រោយពីកែសម្ផស្សហើយនៅប្រទេសកូរ៉េតារាសម្ដែងស្រីសិចស៊ីកញ្ញាបេនីយ៉ាងដែលតែងតែពាកមាសបាត់បាំងត្រង់បរិវេណច្រមុះរបស់នាងដោយកាលពីពេលថ្មីថ្មីនេះតារាស្រីកញ្ញាបេនីយ៉ាងបានសម្រេចចិត្តចេញទៅធ្វើការព្យាបាលច្រមុះរបស់ខ្លួននៅឯប្រទេសកូរ៉េដោយដំណើរការព្យាបាលនេះដែរត្រូវបានពេលវេលាសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យប្រទេសកូរ៉េជាច្រើនថ្ងៃផងដែរហើយស្រាប់តែកាលពីម្សិលមិញនេះកញ្ញាបេនីយ៉ាងបានបង្ហាញមុខមាត់ថ្មីនៅក្នុងបណ្ដាញសង្គមរបស់ខ្លួនធ្វើឲ្យអ្នកគាំទ្រច្រើនមានការភ្ញាក់ផ្អើលមិនស្ទើរនោះទេហើយនេះជាលើកទី1ហើយដែលកញ្ញាបេនីយ៉ាងហ៊ានបង្ហាញមុខមាត់ក្រោយការវះកាត់កែសម្ផស្សបែបនេះតារាស្រីរូបនេះក៏បានរៀបរាប់ពីការចូលវះកាត់លើកនេះផងដែរថាដោយបបោមាត់ត្របកភ្នែករបស់នាងបានវះកាត់ចំណែកឯច្រមុះរបស់នាងវះកាត់លើកនេះនាងថាមិនអាចដូចដើម 100% នោះទេព្រោះតែនាងបានវះកាត់អស់ច្រើនដងមកហើយរហូតស្ដើងសាច់ក្រោយពីបានឃើញមុខមាត់ប្រែជាស្រស់ថ្លានិងធូរស្បើយជាងមុនមហាជនជាពិសេសអ្នកដែលតែងតែគ្រប់គ្រងនាងបានបង្ហាញក្តីរំភើបក៏ដូចជាសរសើរនាងក្រោយពីបានឃើញរូបមុខមាត់នាងបន្ទាប់ពីពាក្យម៉ាស់អស់ពេលជាច្រើនឆ្នាំមកនេះគូបញ្ជាក់ផងដែរថាតារាស្រីរូបនេះបានសម្រាប់ព្យាបាលជាច្រើនកន្លែងដើម្បីធ្វើឲ្យច្រមុះស្អាតតែពេលនេះនាងក៏សម្រេចចិត្តមកប្រទេសកូរ៉េដើម្បីធ្វើការកែកុននៅចំណុចខ្វះខាតបន្ថែមតែអាចធ្វើឲ្យនាងស្រស់ស្អាតដូចដើមវិញសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា